នេះយើងកូនអាត្រីតូចតូចចិត្តវានេះគេហៅត្រីអបទូកយើងកូនត្រីកូនវាគាត់តបរវាងវាអូធំមែនតើបាទយោណាស្លូតមហាស្លូតដែរពេកគាត់អានតើបាទប្រយ